ជម្រាបសួរបងប្អូនបាទខ្ញុំបាទខំពិសិដ្ឋនៅពេលនេះខ្ញុំបាទសូមផ្ដល់ជូននៅខ្សែវីដេអូ live ដែលជាការឆ្លើយតបជាមួយនឹងសំណួរដែលបងប្អូនយើងបានសួរនៅលើ YouTube channel របស់ខ្ញុំដែលគាត់រស់នៅស្រុកក្រៅគាត់កំពុងទៅធ្វើការហើយគាត់ចង់ដឹងថានៅខណៈដែលគាត់ធ្វើការនៅស្រុកក្រៅតើគាត់អាចវិនិយោគនៅស្រុកខ្មែរបានដែរឬក៏អត់ហើយបើសិនតែគាត់ធ្វើបានតើគាត់ធ្វើយ៉ាងម៉េចបាទអញ្ចឹងខ្ញុំជឿជាក់ថាខ្សែវីដេអូនេះពិសេសគឺសម្រាប់បងប្អូនយើងដែលកំពុងតែធ្វើការនៅស្រុកក្រៅនៅបរទេសមិនថានៅប្រទេសណាប្រទេសណាហើយពិសេសបងប្អូនយើងដែលមានសាច់សាលោហិតដែលកំពុងតែធ្វើការនៅខាងក្រៅខ្ញុំជឿជាក់ថាខ្សែវីដេអូនេះជាខ្សែវីដេអូមួយដែលមានសារៈសំខាន់បំផុតសម្រាប់បងប្អូនយើងដែលថាខ្ញុំនឹងព្យាយាមបាទឆ្លើយសំណួរឲ្យអស់ពីផលិតភាពដើម្បីផ្ដល់ជាចំណេះដឹងក៏ដូចជាការឆ្លុះបញ្ចាំងសម្រាប់បងប្អូនយើងនៅក្នុងការវិភាគគិតពិចារណាដើម្បីយើងធ្វើដំណើរផ្លូវជីវិតរបស់យើងពិសេសការធ្វើសេចក្តីសម្រេចចិត្តនៅក្នុងការធ្វើអ្វីមួយប្រកបដោយការត្រិះរិះពិចារណានិងធ្វើការសម្រេចចិត្តប្រកបដោយភាពច្បាស់លាស់អញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងជួយសហការជាមួយខ្ញុំតាមរយៈការ click share នៅខ្សែវីដេអូនេះហើយជាថ្មីម្ដងទៀតពីមួយពេលទៅមួយពេលនៅពេលដែលខ្ញុំធ្វើវីដេអូ live ពេលខ្លះខ្ញុំនិយាយចឹងទៅតែបងប្អូនយើងអត់អាចស្ដាប់ឮអត់អាចមើលឃើញដោយសារតែមានបញ្ហាមួយចំនួនតើតើជាមួយប្រព័ន្ធអ៊ីនធឺណិតបាទចាំបើសិនជាបងប្អូនយើងមើលខ្ញុំឃើញស្ដាប់ខ្ញុំឮអាច comment នៅខាងក្រោមជាមួយនឹងពាក្យថា yes បាទអញ្ចឹងបងប្អូនជួយសហការជាមួយខ្ញុំបន្តិចមកដើម្បីឲ្យខ្ញុំដឹងថាអ្វីដែលខ្ញុំកំពុងតែធ្វើនេះពិតជាមានដំណើរការល្អអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់ឆ្លងកាត់ការសិក្សារៀនសូត្របាទទទួលភាសាអង់គ្លេសបាទ yes គេសេចេះបងប្អូន comment នៅខាងក្រោមបើសិនជាស្ដាប់ខ្ញុំឮមើលខ្ញុំឃើញហើយស្ដាប់ទៅឮច្បាស់បាទ comment នៅខាងក្រោមពាក្យថា yes បាទអូខេអញ្ចឹងអ្វីដែលយើងនឹងធ្វើការជាមួយគ្នានៅទីនេះគឺជាការឆ្លើយតបជាមួយនឹងសំណួរបងប្អូនដែលខ្ញុំជឿជាក់ថាមិនមែនតែអូនប្រុសដែលគាត់ជាម្ចាស់សំណួរទេតែមានបងប្អូនយើងជាច្រើនដែលគាត់មានសំណួរស្រដៀងគ្នានេះដែរតាក់ទងជាមួយនឹងបញ្ហារបស់ពួកគាត់ដែលគាត់នៅឆ្ងាយពីស្រុកកំណើតព្រោះឲ្យគាត់ចង់ធ្វើការវិនិយោគចង់ធ្វើការបង្កើននៅលំហសាច់ប្រាក់របស់គាត់បង្កើននៅប្រាក់ចំណូលរបស់គាត់តាមរយៈការធ្វើអ្វីមួយនៅស្រុកកំណើតនៅស្រុកខ្មែរតែគាត់មានផលលំបាកហើយគាត់សួរថាតើគាត់ធ្វើម៉េចទើបគាត់អាចវិនិយោគបានហើយបើសិនជាវិនិយោគមានហានិភ័យឬក៏មានឧបសគ្គមានបញ្ហាអីខ្លះបាទអញ្ចឹងនៅទីនេះអ្វីដែលខ្ញុំចង់ផ្ដល់ជូនចម្លើយគឺទោះបីយើងនៅទីណាក៏ដោយយើងអាចវិនិយោគបាននៅស្រុកខ្មែរបាទចម្លើយគឺ yes បាទចម្លើយខ្ញុំគឺយើងអាចវិនិយោគបាននៅក្នុងស្រុកខ្មែររបស់យើងបាទ yes តែខ្ញុំការពារចម្លើយរបស់ខ្ញុំដោយសារតែនៅពេលដែលយើងវិនិយោគមានរឿងពីរកើតឡើងបាទបាទខ្ញុំសេរីខ្វៀនតិចមានរឿងពីរកើតឡើងគឺអាចខាតហើយនឹងចំណេញបាទចម្លើយខ្ញុំឆ្លើយយ៉ាងខ្លីបាទទោះបីយើងនៅទីណាក៏ដោយនៅកន្លែងណាក៏ដោយតែយើងអាចវិនិយោគនៅស្រុកខ្មែរបានហើយនៅពេលដែលយើងវិនិយោគហើយយើងទទួលបានលទ្ធផលពីរគឺខាតឬក៏ចំណេញខាតអីខ្លះខាតពេលវេលាខាតលុយខាតរហូតដល់ការតំណាក់តំណងការជឿជាក់បាត់បង់ការជឿជាក់ការទុកចិត្តបាត់បង់នៅសុភមង្គលក្នុងក្រុមគ្រួសារដោយសារពេលខ្លះយើងទៅរកលុយដើម្បីផ្គត់ផ្គង់ដល់កម្រិតជីវភាពរស់នៅរបស់ក្រុមគ្រួសារយើងនៅឯស្រុកតែនៅពេលដែលយើងធ្វើការវិនិយោគទៅខុសខាតយើងនឹងបាត់បង់នៅប្រភពចំណូលដើម្បីការពារនៅសុខភាពផ្នែកការរស់នៅបាទសុខភាពចំណីអាហារសុខភាពនៃការស្នាក់នៅបាទមជ្ឈបាយធ្វើដំណើរតទៅជាមួយនឹងពេលមានជំងឺតម្កាត់អីចឹងទៅអញ្ចឹងរឿងពីរកើតឡើងទី1គឺបើយើងនឹងវិនិយោគទៅយើងអាចខាតហើយទី2យើងវិនិយោគទៅយើងអាចចំណេញអញ្ចឹងនៅទីនេះខ្ញុំអត់ចង់ឲ្យបងប្អូនដើរមកចូលអាចំណុចទី1ដែលខាតនេះទេគឺចង់ឲ្យបងប្អូនដើរមកខាងនេះបាទគឺចំណេញអញ្ចឹងខ្ញុំនឹងផ្ដល់នៅចំណេះដឹងមួយចំនួនសម្រាប់បងប្អូនយើងសម្រាប់
ធ្វើការអនុវត្តវិភាគតើតើយើងគប្បីយកមួយណាបាទចង់យកផ្លូវខាឬក៏ផ្លូវចំណេញខ្ញុំជឿជាក់ថាមនុស្សគ្រប់គ្នាពីណាដែរធ្វើអីមួយក៏ចង់ចំណេញដែរដោយសារគ្មានមានណាចង់ខាតសូម្បីដូចគេនិយាយថាទោះបីមនុស្សយើងដឹងថានៅពេលដែលស្លាប់ទៅឡើងឋានសួគ៌ក៏គ្មានពីណាចង់ស្លាប់ដែរណាដោយសារវាការស្លាប់ជាការខាត់បងពេលនៃជីវិតមួយអញ្ចឹងនិយាយដល់ខ្លីមនុស្សយើងគ្មានពីណាចង់ខាតទេអញ្ចឹងដើម្បីឆ្លើយតបជាមួយនឹងសំណួរហើយការពារនៅពាក្យថាវិនិយោគកុំឲ្យខាតដោយសារ Warren Buffett នៅពេលដែលគាត់និយាយអំពីការធ្វើវិនិយោគក៏មានច្បាប់ពីរបាទច្បាប់ទី1រកស៊ីកុំឲ្យខាតវិនិយោគកុំឲ្យខាតច្បាប់ទី2គឺត្រូវមើលច្បាប់ទី1អញ្ចឹងយើងអាចបង្កើត10ច្បាប់ដើម្បីធ្វើវិនិយោគបាទច្បាប់ទី1វិនិយោគកុំឲ្យខាតច្បាប់ទី2វិនិយោគកុំឲ្យខាតច្បាប់ទី3វិនិយោគកុំឲ្យខាតច្បាប់ទី4វិនិយោគកុំឲ្យខាតច្បាប់ទី5វិនិយោគកុំឲ្យខាតច្បាប់ទី6វិនិយោគកុំឲ្យខាតច្បាប់ទី7វិនិយោគកុំឲ្យខាតច្បាប់ទី8វិនិយោគកុំឲ្យខាតច្បាប់ទី9វិនិយោគកុំឲ្យខាតច្បាប់ទី10វិនិយោគកុំឲ្យខាតតើយើងធ្វើម៉េចសម្រាប់បងប្អូនយើងដែលរស់នៅនៅស្រុកក្រៅខ្ញុំជឿថាបងប្អូនជួបនៅឱកាសល្អហើយក៏ជួបនៅឱកាសមិនល្អបាទអញ្ចឹងខ្ញុំនិយាយរឿងមួយចំនួនដែលខ្ញុំសង្កេតឃើញកន្លងមកហើយក៏ឆ្លុះបញ្ចាំងពីមូលហេតុមួយដែលហេតុអីបានជាខ្ញុំទោះបីបងប្អូនយើងអញ្ជើញចង់ឲ្យខ្ញុំទៅធ្វើកម្មវិធីបណ្ដុះបណ្ដាលនៅប្រទេសកូរ៉េហើយខ្ញុំមកទៅមូលហេតុណាដែលបានខ្ញុំមកទៅចំណុចទី1ដែលបងប្អូនយើងត្រូវធ្វើបាទហើយគ្រប់គ្នាទាំងអស់មុនពេលយើងធ្វើការសម្រេចចិត្តវិនិយោគឬធ្វើអាជីវកម្មមួយគឺយើងត្រូវតែ increase income របស់យើងយើងត្រូវតែបង្កើនប្រាក់ចំណូលរបស់យើងបាទការបង្កើនប្រាក់ចំណូលពីប្រភពបាទដែលយើងអាចធ្វើបានទីមួយគឺកិច្ចការដែលយើងកំពុងតែធ្វើតើកិច្ចការដែលយើងកំពុងតែធ្វើមានអីខ្លះដែលយើងអាចបង្កើនប្រាក់ចំណូលបានបាទដូចអ្នកខ្លះគាត់អាចថែមម៉ោងអ្នកខ្លះគាត់អាចបង្កើនសមត្ថភាពនៅក្នុងការធ្វើការងារបានល្អប្រសើរជាងមុនគាត់ធ្វើការនៅក្នុងកម្រិតមួយដែលនៅពេលគាត់ធ្វើការល្អទៅល្អទៅគេតម្លើងតំណែងគេតម្លើងជាប្រាក់កម្រៃបន្ថែមក្រៅពីកិច្ចការដែលគាត់ធ្វើក្នុងមួយខែទៅមួយខែតកតងជាមួយនឹងថាពេលខ្លះគាត់បានប្រាក់ខែហ្វិចបាទប្រាក់ខែកូនអញ្ចឹងនៅពេលដែលគាត់ធ្វើការងារបានល្អគេឲ្យប្រាក់ខែបន្ថែមគេឲ្យប្រាក់ចំណូលបន្ថែមគេឲ្យជាការលើកទឹកចិត្តអញ្ចឹងវិធីសាស្ត្រទី1បាទគឺយើងត្រូវផ្ដោតទៅលើការបង្កើនប្រាក់ចំណូលនៅក្នុងកន្លែងដែលយើងធ្វើការសិនព្រោះយើងវិនិយោគគឺយើងចង់បាននៅការកើនឡើងនៅប្រាក់ចំណូលអញ្ចឹងពេលខ្លះយើងខំរត់ចុះរត់ឡើងទៅរៀននៅណែនតិចទៅណោះបន្តិចបាទទៅធ្វើតាមអ្នកនេះបន្តិចទៅណោះបន្តិចរួចហើយយើងខាតពេកយើងខាតលុយរួចហើយនៅកន្លែងការងាររបស់យើងគឺថាម្នាក់នេះធ្វើការងារដូចអត់ចិត្តចិត្តដាក់សោះយើងទី1ប្រាក់ខែអត់កើនទី2អត់មានប្រាក់ចំណូលអត់មាន bonus ទី3គេអាចប្រឈមយើងបាទហើយបើសិនជាយើងធ្វើការនៅស្រុកទេបាទនៅប្រទេសដតីនៅពេលដែលយើងធ្វើការងារល្អនៅប្រទេសដតីបាទភាសាខ្មែរយើងគឺសម្ដីសជាតិមានសពុអញ្ចឹងបាទនៅពេលដែលខ្ញុំទៅស្រុកក្រៅម្ដងខ្ញុំតែងតែ challenge តែជំរុញទឹកចិត្តឲ្យបងប្អូនយើងយ៉ាងហោចណាស់កាន់ក្បាលមីក្រូឲ្យឈរនិយាយនៅក្នុងកំឡុងពេលកម្មវិធីបណ្ដុះបណ្ដាលដែលមានមនុស្ស1000អ្នក2000អ្នក10000អ្នកដោយសារនៅពេលដែលយើងឃើញនៅពេលដែលយើងនិយាយគេអត់ស្គាល់ថាគេអត់ខ្វល់ថាយើងឈ្មោះអីទេបាទភាគច្រើនគេអត់ចាំថាយើងឈ្មោះអីគេគ្រាន់ដឹងថា This man from Cambodia that woman from Cambodia or that lady from Cambodia គេគ្រាន់ដឹងថាអូម្នាក់នេះមកពីស្រុកខ្មែរម្នាក់បរោះនេះមកអត់ពីស្រុកខ្មែរណារីនេះមកពីស្រុកខ្មែរតែប៉ុណ្ណឹងទេអញ្ចឹងនៅពេលដែលយើងធ្វើអ្វីមួយបានល្អនៅស្រុកក្រៅបាទយើងលើកកិត្តិយសជាតិរបស់យើងហើយបើសិនជាយើងអត់ទាន់មានចំណេះដឹងច្បាស់លាស់អត់ទាន់មានជំនាញច្បាស់លាស់តាមគេតាមឯងឬគេដាក់នេះតិចដាក់នោះតិចយើងទៅម្ដងធ្វើនេះម្ដងធ្វើនោះព្រោះហើយយើងរៀននេះរៀននោះហើយអ្នកទៅបង្រៀននឹងចង្ការអត់ច្បាស់លាស់ខ្លួនឯងទៀតអ្នកទៅបង្រៀននឹងអត់មានសុវត្ថិភាពខ្លួនឯងផងតើតើជាមួយនឹងផ្នែកថវិកាតើតើជាមួយអាជីវកម្មតើតើវិនិយោគធ្វើដោយសារតើអត់ដឹងធ្វើអីដល់ពេលអញ្ចឹងទៅអញ្ចឹងទៅខ្លួនឯងអត់ទាន់ច្បាស់លាស់ទៅនាំគេឲ្យខាតពេលខាតពេលជាមួយពួកគាត់ដល់ពេលអញ្ចឹងវាប៉ះពាល់ទី1បងប្អូនខាតពេលហើយបន្តមកទៀតខាតពេលជាមួយនឹងទទួលបានចំណេះដឹងវាអត់ប្រយោជន៍បើហើយទី3អត់ទី2គឺខាតលុយបើហើយពេលខ្លះខាតកិត្តិយសគេឈ្មោះទៀតដោយសារគម្រោងវិនិយោគមួយចំនួនតម្រូវឲ្យបងប្អូនណែនាំអ្នកនេះណែនាំមនុស្សធ្វើជាមួយរួចហើយដល់ពេលធ្វើទៅមានការខាតបោះបងប្អូននឹងមានការខាតបោះកិត្តិយសគេឈ្មោះហើយបន្តមកទៀតគឺអាចខាតបងនៅ
ឱកាសនៅក្នុងការទទួលបានការកើនឡើងប្រាក់ចំណូលនៅក្នុងកន្លែងក្រុមហ៊ុនរបស់យើងនៅពេលយើងកំពុងធ្វើបើសិនជាយើងធ្វើបានល្អយកចិត្តទុកដាក់ដោយបងប្អូននៅកូរ៉េខាងត្បូងដែលខ្ញុំបានធ្វើការបង្ហាត់បង្ហាញតាមវាអនឡាញកន្លងមកមានបងប្អូនយើងមកក្រុមគ្នាប្រហែលជា730នាក់ដែលខ្ញុំបានធ្វើការបង្ហាត់តាមរយៈ Zoom ពីស្រុកខ្មែរទៅដែលបងប្អូនខ្លះគាត់ប្រាក់ខែ1700នៅពេលដែលខ្ញុំធ្វើការបង្ហាត់បង្ហាញមករយៈពេលក្រោយមកក៏រកបានរហូតដល់3000មានបងប្អូនប្រុសម្នាក់គាត់ធ្វើលក្ខណៈជា sub contract ក៏រកបានប្រហែលជា10000ដុល្លារនៅប្រទេសកូរ៉េខាងត្បូង7000ទៅ10000ដុល្លារនៅប្រទេសកូរ៉េខាងត្បូងអញ្ចឹងសម្រាប់ខ្ញុំវិធីសាស្ត្ររបស់ខ្ញុំគឺមុនពេលទៅរកអ្វីមួយនៅខាងក្រៅបាទរកពីអ្វីដែលយើងកំពុងធ្វើសិនចឹងបានខ្ញុំឃើញបងប្អូនជាច្រើនអ្នកដែលបន្តពីខ្ញុំធ្វើការបង្ហាត់បង្ហាញគាត់បង្កើនឡើងប្រាក់ចំណូលរបស់គាត់នេះគឺជា style នេះគឺជារបៀបរបបដែលខ្ញុំចង់លើកទឹកចិត្តឲ្យបងប្អូនយើងធ្វើបាទកុំឲ្យស្រាប់តែវុវីនៅរឿងខាងក្រៅចុះឡើងចុះឡើងខាតពេលខាតលុយខាតកិត្តិយសព្រោះហើយពេលដំណាក់កាលមួយនោះស្រាប់តែគេប្រឈប់ពីការងារនៅកន្លែងការងារដែលយើងកំពុងធ្វើហើយនៅពេលដែលគេប្រឈប់កុំភ្លេចថាយើងធ្វើការនៅស្រុកក្រៅយើងតំណាងប្រទេសជាតិនៅពេលដែលយើងធ្វើអីមួយអត់ល្អគេថាជាតិសាសន៍យើងអត់ល្អទេអញ្ចឹងសម្ដីសរជាតិមានសរពុះបន្ទាប់ពីយើងអាចបង្កើនប្រាក់ចំណូលនៅក្នុងក្រុមហ៊ុនដែលយើងធ្វើយើងអាចរិះរកមជ្ឈបាយខ្ញុំឃើញបងប្អូននៅស្រុកក្រៅពិសេសតាមរយៈការបង្ហាញរបស់ខ្ញុំនៅប្រទេសត្បូងបាទខ្ញុំធ្វើពីនេះទៅខ្ញុំអាចទៅទេប្រទេសត្បូងខ្ញុំមានមូលហេតុរបស់ខ្ញុំហេតុអីបានខ្ញុំមិនទៅខ្ញុំអាចប្រាប់ឥឡូវនឹងក៏បានដែរមូលហេតុដ៏ធំមួយខ្ញុំមានមូលហេតុច្រើនតែមូលហេតុដ៏ធំមួយខ្ញុំឃើញអ្នកដែលគាត់ទៅមួយចំនួនគឺទៅដើម្បីលក់បានអ្នកខ្លះទៅចឹងទៅរំភើបរីករាយជាមួយនឹងការដែលគាត់ទៅបានផលប្រយោជន៍គាត់មកដល់គាត់គៀមគោគ្នារួចហើយគាត់ទៅមកប្រើទៀតគាត់ទៅបន្តតែសម្រាប់ខ្ញុំ feel ខ្ញុំនិយាយប្រាប់ក្រុមការងាររបស់ខ្ញុំថាទោះបីមានបងប្អូនមានអ្នកដែលគាត់ធ្វើការនៅទីនោះជួយខ្ញុំបាទឲ្យខ្ញុំទៅធ្វើកម្មវិធីយើងអត់ទៅទេដោយសារបើសិនតែយើងទៅបាទគេអាចច្រឡំថាយើងគឺជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្សដ៏ច្រើនមនុស្សមួយចំនួនដែលទៅដើម្បីបាទផលប្រយោជន៍ផ្ទាល់ខ្លួនឧទាហរណ៍ដូចជាអូខេអាចពួកគាត់នៅទីនេះរកលុយបានស្រួលអាចណែនាំគម្រោងខ្យល់ឧទាហរណ៍ចឹងទៅខ្ញុំមិនវាចម្លើយថាណាខ្លះធ្វើនេះធ្វើនោះតែវាមានរឿងអញ្ចឹងដោយសារតែខ្ញុំបានទៅឃើញកន្លែងដែលគេធ្វើរូបវីឡារូបផ្ទះល្វែងធំធំរូបអផាតមិនដែលលក់នៅខាងកូរ៉េខាងត្បូងតែនៅពេលដែលខ្ញុំទៅឃើញតែស្មៅឃើញតែគោឃើញតែដីលិចទឹកឃើញតែព្រៃអញ្ចឹងខ្ញុំមានអារម្មណ៍សោកសង្រេងខ្ញុំមានអារម្មណ៍អាណិតដល់បងប្អូនយើងនៅស្រុកក្រៅអញ្ចឹងខ្ញុំធ្វើវិធីសាស្ត្រមួយដែលខ្ញុំអាចជួយពួកគាត់បានកុំឲ្យនៅពេលដែលខ្ញុំទៅអញ្ចឹងអ្នកខ្លះក៏អត់ដឹងគាត់អាចវិញតម្លៃថាខ្ញុំប្រៀបបានដូចអ្នកផ្សេងផ្សេងនោះធ្វើតែប្រទេសតែប្រដាអញ្ចឹងខ្ញុំជួយពួកគាត់តាមរយៈការធ្វើការបង្ហាញតាមអនឡាញកន្លងមកមានបងប្អូនយើងមកក្រុមប្រហែលជា30នាក់ដែលខ្ញុំធ្វើការបង្ហាញហើយពួកគាត់ខ្លះគាត់ទទួលបានការរីចម្រើនប្រាក់ចំណូលមកគ្រប់2បងប្រុសម្នាក់ពី7000ទៅ10000ហើយមានផ្សេងផ្សេងទៀតគាត់បើកអាជីវកម្មនៅស្រុកខ្មែរដែលភរិយារបស់គាត់ក្រុមគ្រួសាររបស់គាត់នៅធ្វើការនៅស្រុកខ្មែរដូចថាខ្ញុំបានដាក់កម្រិតឲ្យគាត់ថាមុនពេលមកស្រុកខ្មែរដែលខាតត្រូវតែមានអាជីពអីមួយបើមានបងប្រុសម្នាក់គាត់ធ្វើផ្ទះបន្ទប់ជួលដើម្បីឪពុកប្រពន្ធរបស់គាត់នៅមើលការខុសត្រូវនៅស្រុកខ្មែររបស់យើងហើយគាត់មានប្រាក់ចំណូលក្រៅបន្ថែមហើយមានបងប្រុសម្នាក់គាត់បានលក្ខណៈជាចាប់ហួយតែនៅក្នុងតំបន់របស់គាត់ដោយសារតែខ្ញុំមានដៃគូខូចរបស់ខ្ញុំម្នាក់ទៀតគាត់ប្រហាក់ពីភាសានៅក្នុងការលក់អញ្ចឹងគាត់លក់បានល្អនៅក្នុងតំបន់របស់គាត់ហើយគាត់រកចំណូលបានច្រើននៅស្រុកខ្មែរអញ្ចឹងខ្ញុំមានភាសាផ្សេងតែខ្ញុំបានជួយពួកគាត់ខ្ញុំមិនបានធ្វើដំណើរផ្ទាល់ទៅប្រទេសត្បូងទេអញ្ចឹងមូលហេតុមួយដែលខ្ញុំមិនទៅដោយសារអញ្ចឹងទេហើយក៏ខ្ញុំសូមអធិស្ឋានដល់បងប្អូនយើងកន្លងមកដែរគាត់តែងតែចង់អញ្ជើញបាទមកជួបផ្ទាល់នៅស្រុកខ្មែរមកដល់ office របស់ខ្ញុំហើយតាក់ទងមកតាម email តាម Facebook personal របស់ខ្ញុំក៏ដូចតាម page របស់ខ្ញុំក៏ដូចបាទចង់ឲ្យខ្ញុំទៅតែខ្ញុំសូមអធិស្ឋានដោយសារខ្ញុំមានមូលហេតុរបស់ខ្ញុំពេលណាមួយសំស្របខ្ញុំមិនទៅតែខ្ញុំនៅពេលណាទេខ្ញុំកំពុងតែ start សិក្សាមកតើវាយ៉ាងម៉េចហើយក្រុមមកខាងទៀតគេកំពុងតែធ្វើយ៉ាងម៉េចព្រោះអីបើសិនជាបងប្អូនយើងចាប់ដើមទទួលបានការអប់រំមួយសមស្របដឹងថា who is who ដឹងថាអ្នកណាជាអ្នកណាអ្នកណាគេធ្វើនេះពិតប្រាកដអ្នកណាគេធ្វើនេះពិតប្រាកដចឹងខ្ញុំអាចទៅតែបើថា
ก็แต่เกสัญญาปรับท่าโอ้ปรับเปลี่ยนสัตยะสัตย์สหสวัสดิ์สัตย์ไอ้ครบสอบแบบอย่างได้เรื่องมาจำนวนวิภูปีการเปิดตกภูปีการกระทบมนุษย์ธรรมดาไว้บัสนยึกบัสนยึกสับลือเพศาแต่เกยใจแต่ต้องมันเรื่องมนุษย์ธรรมดายืนยุลยืนดังจังกินยืนมาจำนวนได้ปอนปอนได้บางปอนยืนสกปรกกระทำไปออกจากวิโลยโดยการในเนี่ยคลาดอย่างนั้นก็สัญญาต่อไปสลับเตือนไอ้เตือนไอ้ตอนนี้ตอนเตือนเตือนมุ่งยำยำมาเจ้าบัสนในเรื่องบางใจเรื่องแต่ตรมเชียนนี่ตรมพิภพโลกอย่างนี้เกิดดังตรุกเนี่ยจังสัญญาทางสูญเยอะวันจังจำนวนได้เรื่องอายประการประจำนวนจำนวนมูลที่คือแต่โตอยู่มวยนั้นรอบการเงินกลายเมาบัสนจียืนเงินอำนาจพอในทางการอ่านบทการเงินกลายเมาลามุ้ยสอบจับเมียนกรสารท้อเมียนสิจิวท้อไอเมียนสอดเรื่องเพียบยังอ่านเพื่อกิจการนามุ้ยได้เรียมเมาพอมาดูโอโอนครับก็เยอะสัมประปีสกมายบางยืนเตอจะตุ่มในปีสกมายบางยืนเตอก่อนจะถึงลุ่นในตัวเรียนของตัวบ่งนำมากดโกงตลอดสเปกตรการบอกโปรโปรผู้ก่อนเลยจีเนียอันวอร์กางในที่นู้นจังไปชิมที่สามมือดับไปของการหรือปราชญ์นองเป็นโปรโปรพลักก่อนลุ่นสปอร์ตจนฮอเป็นโปรโปรพลักก่อนชลิดเปลว่าเซวากามเตลอยปีตัวเรียนของตัวบ่งมาสกมายยังเคยผู้ก่อนเมียนวิธีสักชนายก็ดันนำไปที่เราในการลานประชุมเราแล้วก็ในกลางมาอันนั้นยังอ่านเพิ่มบ้างจำนวนที่ปีบางมันไปยังเซฟมันไปยังบางการประชุมเราตามเนี่ยพบปีพบทีมุ่งกลายเธอการบางยังพบทีปีคือตามเนี่ยการเพื่อการในกลางมาตามเนี่ยการเรียนรู้บางการรู้หวยขมิ้นไอ้ได้รอเชียงการได้ยังรู้แต่ยังเรียนรู้บางยังเรียนรู้จำนวนที่ปีมันเป็นยังเฟื่องวิญญาณไอ้ต้องเอาไปยังเตยเรียนสัมสัมใจลอยสันในเป็นยังบาดประคายมาหรือตอนตอนก่อนบานใบปอนออกมาอย่างหอยนักคือก่อนเตยสัมหอยบานปรามโรยหรือก่อนมาปอนไว้ทำรายการรุ่นในตะก้อนไอ้ถ้าเอามาปอนออกมาจอดมาขายจังบัดสันเจียมาท่าปีมลออกมาท่าเจษฎาอมคลักก่อนท่าก่อนจันไอ้ดำใบรุ่นนั้นก่อนจันไอ้ของเปอร์โรยพอเราจังตัวใบก็รอบาดอมเมินเลยกรมประกันจุ่มนูตามกรมประกันจุ่มนายตามจุ่มนูบ่าในครั้งไปสร้างเลยการทำ simplify lifestyle บ่ารู้นั้นในครั้งสถานเพียบมุ้ยได้ยืนในครั้งสถานเพียบมุ้ยได้จบจุ่มนาวในมุ้ยกี่มันเตียบเชียงกี่มันลอยใช้แต่ในครั้งสถานเพียบมุ้ยได้จบจุ่มนาวในมุ้ยกี่บ่ามันดักลวนไปบ่ามันอ่อนไปมันเตียบไปให้ก็มันควบไปได้ในครั้งประกันมุ้ยได้สามรุมจมูกหนึ่งเนี่ยตีตัววิ่งตัวมาจังเนี่ยไปได้กวาดเราลอยบานใบป้อนเนี่ยกวาดเตยสันสามยังจัดตกท่าไว้ได้ยังบานมาปีมดกวาดบานมาป้อนเปิลจะมาป้อนเปิลเราสนับสนุนมาขายกับจานเปิลร้อยปีมดกวาดสันสามบานมาป้อนจะเนี่ยไปได้กวาดบานใบป้อนปากกวาดใจดำใบกุดโกงการุณในบกวาดออกเปิลร้อยจะเนี่ยสอบปีป้อนใบร้อยที่กวาดเตยแต่สันสามเนี่ยไปได้กวาดสันสามกอดมีนตำรวจมวยคือเอาดมลายลุยกอดเมื่อเคยลุยรีจำรานที่ไปเติมเป้ไอ้บางคนเตยจับอารมณ์จมูกเสพสารบางคนแบบเพียงได้ทำซ้อมจำเห็นจำเห็นตีปีจำเห็นตีใบต่อติดยังยืนเติมซ้อมแล้วไปได้ยืนซ้อมยังจะเอาดมลายลุยเอายังจะมีนดมลายเอาดมลายครูนายได้ซ่าแหนคลาดแล้วไปได้กอดรอบานเมากอดอัดเจนซ้อมแล้วไปนั่นคือยังแถลในดมลายครูตัวใบลุยยังรอบานประมาณกระดานเมื่อทานในเปรคลักยังเราบานใบปอนยังใจออกปีปอนปรามโรยเดี๋ยวสอบปรามโรยยังจับตามสัวตามพิมพ์เราบานปอนเปิลใจออกเปิลร้อยเดี๋ยวสอบปอนจำให้ได้บานเชียในเปรได้เราดอกบอกบานดอกใบปอนยังสอบแต่ปรามโรยเดี๋ยวก็โอนเพราะแต่กวดพิมพ์ก็เราบานแต่ใบบุญปอนเราให้ก็เราบานเปิลใบเปิลปอนแต่ผมมือเอาไปสนิทมาทางเราบานใบปอนใจออกปอนเดี๋ยวสอบปีปอนมาเปรอบานมาเมินใจเอาผมใบป้อนมาสอบปีป้อนจังเงินในทำไมได้ทราบแต่ attitude บางอย่างอากาศเกิดอยากแต่จะรับบางอย่างอาจจะเอาดมลายเลยอาจจะสันสานใจอาจจะตกดักอาจจะกรุบกรองแล้วท่านในยังอาจจะกรุบกรองเลยยังวิดีโอก่อประบาดได้ยังยังเติร์สสักสามปีมูลฐานครึ่งมันไปยังเติร์สวิดีโอเลยมูลฐานครึ่งคือแต่ตอนจมูกอากาศเกิดอยากแต่ตอนจมูกมัดกำหนดแต่ตอนจมูกหนาดึงดีระบบในการปราบปรามหรือการกรุบกรองเลย
បាទកុំធ្វើអីទៅតាមអារម្មណ៍ព្រះប្រាស់ទេយើងត្រូវរៀនសំហើយកន្លែងហ្នឹងដូចសម្បីតែប្អូនស្រីរបស់ខ្ញុំគាត់ទៅធ្វើការនៅសហរដ្ឋអាមេរិកនៅពេលដែលគាត់ខ្ញុំសង្កេតមើលឃើញគាត់ចឹងទៅខ្ញុំបានផ្ដល់ដំបូន្មានឲ្យគាត់ហើយក៏ជាដំបូន្មានសម្រាប់បងប្អូនឬក៏អត់ជាការប្រកាសទៅឲ្យបងប្អូនគ្រប់គ្នាធ្វើការនៅស្រុកក្រៅបាទយើងមើលស្ថានភាពអ្នកនៅខាងក្នុងស្រុករបស់យើងក្រុមគ្រួសាររបស់យើងកុំចេះតែផ្ញើមកពេកបាទកុំចេះតែផ្ញើមកយើងត្រូវដឹងថាតើយើងនៅទីនោះបើសិនជាយើងដាច់អាណត្តិបើសិនជាយើងអមថាបើនៅអាមេរិកជួនកាលដល់ដល់ត្រាំគាត់វែងវាន់មកប្រើយើងទៅគាត់ឲ្យអ្នកដែលបាន green card ឬក៏បានអីមួយទៅធ្វើការនៅស្រុកគាត់ស្រាប់តែដេញមកវិញទាំងអស់ធ្វើមិនទៅអញ្ចឹងយ៉ាងហោចណាស់គឺយើងត្រូវចេះសន្សំ pay yourself first បាទចេះសន្សំចាយបាទអ្នកនៅផ្ទះអូខេយើងមានវិធីសាស្ត្រដើម្បីដោះស្រាយបញ្ហារបស់យើងហើយអញ្ចឹងយើងនៅនោះយើងត្រូវដឹងថាតើយើងធ្វើអីគេអនាគតទៅហើយបើសិនជាយើងចង់បង្ហាញថាអូយើងនៅកូរ៉េយើងនៅថៃយើងនៅប្រទេសនេះប្រទេសនោះយើងរកលុយបានផ្ញើលុយមកអ្នកផ្ទះដើម្បីបង្ហាញថាយើងនៅនោះលុយបាទក្រុមគ្រួសារយើងអស់ចាផ្ញើមកសាងសង់ផ្ទះនេះសាងធ្វើនេះធ្វើនោះដើម្បីសម្ញែងប្រាប់គេទៅពេលយើងត្រឡប់មកវិញផ្ទះធំហើយពេលខ្លះសាងសង់យើងធ្វើយ៉ាងទៅយើងលុយអត់គ្រប់យើងខ្ចីលុយធនាគារខ្ចីលុយ micro finance ដល់ពេលស្រាប់តែមានបញ្ហានៅខាងនោះបើសិនជាមានវិបត្តិសេដ្ឋកិច្ចកើតឡើងស្រាប់តែការងាររបស់យើងនៅនោះបាត់ឬក៏ក្រុមហ៊ុននៅនោះមានបញ្ហាអញ្ចឹងយើងបាត់បង់ចំណូលជួយអាការដែលយើងត្រូវបង់រំលោះទៅឲ្យ micro finance ពួកឯងខ្ញុំឃើញរឿងហ្នឹងសូម្បីតែ deal ដែលពួកខ្ញុំទិញបានមួយចំនួនក៏ដោយសារតែរឿងហ្នឹងដែរដោយសារពួកគាត់មានបញ្ហាពួកគាត់មានបញ្ហាត្រង់ថាគាត់យកលុយទៅធ្វើផ្ទះយកលុយទៅធ្វើអីរួចហើយគាត់អត់គ្រប់គាត់យកលុយពី micro finance បាទពីធនាគារអញ្ចឹងទៅតែនៅពេលដែលគាត់ជួបបញ្ហាអត់មានប្រាក់ចំណូលគាត់បានលុយមកពីណាអញ្ចឹងគាត់បង្ខំចិត្តលក់ទ្រព្យរបស់គាត់ហើយយើងមើលទៅឃើញថាបើសិនជាយើងមិនយកក៏មានអ្នកទៅយកអញ្ចឹងយើងយកទៅហើយយកទៅក្នុងតម្លៃមួយដែលគាត់លក់ប្រញាប់បាទអញ្ចឹងយើងបានតម្លៃមួយគឺទាបជាងទីផ្សារមែនទែនអញ្ចឹងមូលហេតុដោយសារតែខ្ញុំមើលឃើញរឿងហ្នឹងតែខ្ញុំបានផ្ដល់ advice ទៅឲ្យបងប្អូននៅព្រៃដំបងនៅពេលដែលខ្ញុំធ្វើការបង្ហាត់បង្ហាញតាមវា online ទៅថាកុំចេះតែផ្ញើមកត្រូវមានកណ្ដីមួយច្បាស់លាស់រួចហើយសំចៃហើយយើង discipline ខ្លួនឯងយើងមានវិន័យខ្លួនឯងកុំចេះតែចាយប្រេះប្រាស់បើសិនតែយើងអត់មានវិន័យនៅក្នុងការទុកដាក់លុយទេទោះបីយើងរកលុយបានប្រមាណក៏ដោយបាទទោះបីថាយើងរកត្រឹម100ត្រឹម1000សែន10000មើលសែនលានបាទយើងមើល Mike Tyson ក៏រកលុយបានមករាប់រយលានតែគាត់ប្រកាសខ្សែទុន Michael Jackson ក៏រកលុយបានមកបាទ4 500លានដុល្លារ net worth របស់គាត់តែចុងបញ្ចប់គាត់ខ្សែទុនហើយអ្នកដែលគាត់លេងបាល់បោះលេងបាល់ទាត់លេង tennis អ្នកជំនាញនៅស្រុកក្រៅតែគាត់រកលុយបានរាប់សែនរាប់លានដុល្លារតែដោយសារតែគាត់ខ្ជិះខ្ជាយគាត់អត់មានវិន័យអត់មានទម្លាប់ល្អនៅក្នុងការទុកដាក់លុយអញ្ចឹងគាត់មានបញ្ហាបន្ទាប់ពីគាត់ឈប់មានសកម្មភាពនៅក្នុងការសម្ដែងនៅក្នុងការទាត់បាល់នៅក្នុងការបោះបាល់នៅក្នុងការវាយ tennis ចាប់ពីអាយុ40ជាងផ្លាយទៅបាទចូល50ជាងពួកគាត់ចាប់បានមានបញ្ហាជីវិតដែរដោយសារតែបញ្ហារបស់គាត់គឺគាត់ជាអ្នកបង្កើតដោយខ្លួនឯងនៅពេលដែលគាត់រកលុយបានច្រើនគាត់អត់បានស្វែងយល់អំពីវិធីសាស្ត្រក្នុងការទប់ដាក់លុយអញ្ចឹងបានថ្មីថ្មីនេះTony Robbins គាត់សម្ភាសជាមួយនឹងខ្ញុំភ្លេចឈ្មោះគាត់បាទហៅគាត់ធ្លាប់វាយជាមួយ Floyd ដែលគាត់ជាជនជាតិ Irlandមកពីគាត់វាយនៅ USC គាត់ចាប់ផ្ដើមមើលឃើញពីកំហុសពីអ្វីមួយដែលអ្នកជំនាន់មុនគាត់ធ្វើខុសធ្វើអត្រូវគឺអ្នកបដាល់រលួយបានតែគាត់សំញែងបាទសម្ភារៈនិយមរបស់ពួកគាត់ហើយគាត់ចង់បញ្ចប់នៅពេលដែលគាត់ត្រាយតែគាត់មានបញ្ហាផ្នែកលុយអញ្ចឹងគាត់ចាប់ផ្ដើមធ្វើវិនិយោគគាត់ចាប់ផ្ដើមទៅរៀនមូលធននេះគាត់ចាប់ផ្ដើមរៀន business សហគ្រិនហើយគាត់មានក្រុមហ៊ុនរួចហើយគាត់ផលិតនៅក៏ផលិតរោងចក្រស្រាពីស្រារបស់គាត់លក្ខណៈជា
មុនពេលគាត់ទៅគាត់បើកកុងតានីគានៅស្រុកខ្មែរយើងហើយខ្ញុំដឹងថាគាត់ផ្ទេរមកដោយទីសាសនាឬក៏ដោយសារតែធនាគារខ្លះក៏មានដំណាងនៅប្រទេសកូរ៉េឬក៏មិនព្រោះអីឃើញបងប្អូនមួយចំនួននៅពេលដែលគាត់ទិញកម្មវិធីទិញអីរបស់ពួកខ្ញុំគឺគាត់ transfer តាមរយៈកុងតានីគាមួយដែលធនាគារមួយដើម្បីស្រុកខ្មែររបស់យើងទៅខ្ញុំបានបង្ហាញទៅអញ្ចឹងខ្ញុំជឿជាក់ថាមានវិធីសាស្ត្រឯមួយដើម្បីបងប្អូនបង្កើតនៅកុងតានីគាទៅហើយសំចៃហើយការបញ្ជូនមកឲ្យអ្នកផ្ទះត្រូវផលិតបច្ច័យគ្រប់ចេះតែបញ្ជូនមកទៅពេលខ្លះយើងអត់ដឹងថាគាត់ប្រើប្រាស់អីទេហើយពេលខ្លះដោយសារតែដូចខ្ញុំនិយាយអញ្ចឹងចង់បង្ហាញថាយើងនៅណូអូចង់បង្ហាញថាផ្ទះនេះមានកូនទៅធ្វើការនៅស្រុកក្រៅនៅជប៉ុននៅកូរ៉េខាងត្បូងនៅថៃនៅអាមេរិកនៅអូស្ត្រាលីនៅសហគមន៍អឺរ៉ុបអីចឹងទៅអញ្ចឹងដើម្បីលើកកិត្តិយសគ្រួសារបាទធ្វើផ្ទះមួយធំមកណាលុយមិនទាន់គ្រប់ហើយខ្ចីលុយធនាគារថៃរយប្រឹងរងមកដល់3បងលុយតែចៃដន្យនេះបើសិនជាយើងមានបញ្ហាព្រោះខ្ញុំឃើញរឿងនឹងកើតមានឡើងហើយអ្នកនៅផ្ទះនេះអ្នកខ្លះបានលុយស្រួលពេកគាត់ចាយវាអត់មានគិតគូរយលោដល់មានករណីលេងលបាយទៀតទៅវិញចឹងអាគ្នានឹងខំបញ្ជូនមកបញ្ជូនអាគ្នានោះត្រឡប់មកវិញដៃទៅទេទ្រពរបស់ខ្ញុំដែរពួកខ្ញុំទិញបានមួយចំនួនគឺដោយសារអញ្ចឹងខ្ញុំនិយាយបើសិនជាយើងអត់ទិញយកមានអ្នកដទៃទិញចឹងយើងសុខចិត្តទិញយកទៅហើយយើងទិញនៅក្នុងតម្លៃមួយគឺសមស្របទៀបជាងទីផ្សារតម្លៃខ្លះរហូតដល់20 30% 40% តម្លៃក្រោមទីផ្សារដោយសារតែគាត់បញ្ញាប់ថាគាត់មានបញ្ហាអញ្ចឹងខ្ញុំអត់ចង់ឃើញខ្ញុំជឿថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងផ្សេងផ្សេងទៀតដែលទោះបីគាត់នៅក្នុងកម្រិតណាមួយក៏គាត់មិនចង់ឃើញអ្នកចិត្តអ្នកចិត្តខាងអ្នកភូមិផងរងជំងឺគ្នាមានបញ្ហាទេហើយពេលខ្លះគាត់ពិបាកនិយាយបាទអញ្ចឹងបើសិនជាបងប្អូនយល់ពីអ្វីដែលជាអារម្មណ៍របស់យើងនៅក្នុងនាមជាមនុស្សដូចគ្នាទោះបីបាទសម្រាប់ខ្ញុំនៅពេលបច្ចុប្បន្នទោះបីអ្នកនឹងគាត់មកពីប្រទេសណាក៏ដោយនៅក្នុងកម្មវិធីរបស់ខ្ញុំទូទៅមានជាតិសាសន៍ផ្សេងផ្សេងនៅជាទូទៅមានការផ្ដល់នូវការបង្ហាត់បង្ហាញកន្លងមកហើយកម្មវិធីនៅស្រុកក្រៅដែលខ្ញុំជួយគ្រប់គ្រងយើងនិយាយអំពីកម្មនៅពេលដែលយើងចាប់បានដល់កម្រិតមួយវាជាទំនួលខុសត្រូវរបស់យើងក្នុងនាមជាមនុស្សចំណុចបន្តទៀតចំណុចទី1គឺយើងបង្កើនប្រាក់ចំណូលចំណុចទី2គឺរៀនសំចៃហើយនៅក្នុងការសំចៃហ្នឹងគឺកុំចេះតែផ្ញើមកអ្នកផ្ទះប្រេះផ្ដាស់បាទត្រូវគិតគូរឲ្យបានហ្មត់ចត់ចំណុចទី3បាទយើងត្រូវសិក្សារៀនសូត្របាទសិក្សារៀនសូត្រទី1គឺក្រុមហ៊ុនដែលយើងកំពុងធ្វើការត្រូវសិក្សាពីរបៀបរបបនៃការគ្រប់គ្រងប្រព័ន្ធនៅក្នុងក្រុមហ៊ុនដែលយើងធ្វើការបាទរៀននៅនំបាទនៅពេលដែលខ្ញុំនិយាយថារៀនគឺរៀននៅកន្លែងដែលយើងធ្វើការរៀនពីរបៀបដែលគេចាប់ដើមមកធ្វើការពីវិន័យនៅក្នុងក្រុមហ៊ុនគេធ្វើម៉េចពីច្បាប់នៅក្នុងក្រុមហ៊ុនគេធ្វើម៉េចប្រព័ន្ធគ្រប់គ្រងក្រុមហ៊ុនគេធ្វើម៉េចបាទហើយរបៀបរបបដែលគេលក់គេធ្វើម៉េចបាទរៀនពីគេដោយសារយើងទៅបងប្អូនយើងនៅស្រុកក្រៅមានសំណាងសំណាងត្រង់ថាបងប្អូនគេជួលឲ្យបងប្អូនរៀនតែមនុស្សភាគច្រើនអត់យល់កន្លែងនឹងទេមនុស្សភាគច្រើនមកថាអ្នកខ្លះគាត់មកដូចពួកខ្ញុំដូចបងប្អូនទាំងអស់គ្នាដែរតាំងបងតាំងម្ចាស់សំណួរតាំងបងប្អូនដែលទៅស្រុកក្រៅទៅបងប្អូនរៀនចប់សិតតែអ្នកខ្លះបាក់ដុបបាទបញ្ញារងបញ្ញាបត្រហើយមានដល់ master ទៀតតាមខ្ញុំដឹងអញ្ចឹងនៅពេលដែលយើងរៀនបញ្ញាបត្របញ្ញារង master degree យើងបង់លុយដើម្បីរៀនតែយើងបានទ្រឹស្ដីតែនៅពេលដែលបងប្អូនទៅស្រុកក្រៅបងប្អូនបានលុយបាទហើយរៀនអញ្ចឹងមើលត្រូវមើលកន្លែងហ្នឹងអញ្ចឹងន័យថាយើងត្រូវសិក្សាពីកន្លែងដែលយើងកំពុងធ្វើការហ្នឹងហើយព្យាយាមសិក្សាពីប្រវត្តិរបស់ម្ចាស់ក្រុមហ៊ុនតើពីដំបូងឡើយម្ចាស់ក្រុមហ៊ុនដំបូងឡើយអ្នកដែលចាប់ផ្ដើមដំបូងតើគេចាប់ផ្ដើមយ៉ាងម៉េចគេចាប់ផ្ដើមពីប៉ុន្មានឡើងទៅហើយយ៉ាងពេលខ្ញុំសិក្សាពីប្រវត្តិក្រុមហ៊ុន
eBay, PayPal, và BMW, Mercedes rồi còn mấy hãng Mercedes, rồi một thông thông và Microsoft, Apple, cũng sắp bảy nhà nó, Amazon, sắp xa pi đang một nào bảo kê ta ta cứ chập ra từ bốn cái thứ ấy, và chắc được về là dân tới cứ nhưng khi dân sắp xa pi của Watt, thì cả có cả bảo trộm một điều mà thừa cả. Hãy dân sắp xa pi មកចាស់ក្រុមហ៊ុនតតានៅពេលបច្ចុប្បន្នអាកប្បកិរិយាអតចរិតរបៀបគាត់របៀបនៃការរស់នៅរបស់គាត់យ៉ាងម៉េចយើងត្រូវរៀនពីគាត់ហើយយើងមានឱកាសល្អយើងនៅក្បែរគាត់ហើយបន្តមកទៀតយើងរៀនអីទៀតយើងមានកូនសុភើបាទអាសាអាសាគាត់ត្រាទុកដាក់ខ្មែរយើងហៅទៅអ្នកមនុស្សរបស់បាទឬក៏កំណត់ត្រាប្រចាំថ្ងៃរបស់យើងឬក៏ប្រចាំសប្តាហ៍របស់យើងថ្ងៃនេះរៀនបានអីគេពីក្រុមហ៊ុនពីការងាររបស់យើងពីតកែក្រុមហ៊ុនរបស់យើងពី
ើងទៅផ្សារសម្រាប់អ្នកដែលកម្រិតមួយផ្សេងនៅពេលដែលយើងទៅប្រទេសមួយទៅតំបន់មួយទៅខេត្តមួយចង់ដឹងពីស្ថានភាពសេដ្ឋកិច្ចនៅតំបន់ហ្នឹងយើងដើរចូលផ្សារយើងដឹងហើយតើផ្សារហ្នឹងមានស្ថានភាពបែបម៉េចអ៊ូអូស្ងាត់ការលក់ហ្នឹងយ៉ាងម៉េចមើលទឹកមុខរបស់អ្នកលក់ទឹកមុខរបស់អ្នកលក់ stress បើតបប្រមល់ឬក៏សប្បាយចិត្តយើងអាចដឹងពីស្ថានភាពសេដ្ឋកិច្ចនៅតំបន់ហ្នឹងអញ្ចឹងពេលសារអត់ទៅយើងទៅបងប្អូនអាចដើរមើលផ្សារដើរមើលកន្លែងនេះកន្លែងនោះរហូតកុំភ្លេចក៏ត្រាទុកហើយថតរូបរក្សាទុកព្រោះនៅពេលខ្ញុំនៅមហាវិទ្យាល័យឆ្នាំទី4នៅមហាវិទ្យាល័យខ្ញុំមានលោកគ្រូម្នាក់គាត់ជាសាស្ត្រាចារ្យមកពីប្រទេសអូស្ត្រាលីគាត់មានផ្ទះជួលនៅស៊ីដនីគាត់មានដីច្រើននៅរ៉ូសបែន30 40ហិកតាហើយគាត់អត់មានកូនគាត់នៅគាត់កន្លោះចាស់បាទគាត់អត់មានប្រពន្ធអត់មានកូនទេអញ្ចឹងអាយុ70បាទ67ឆ្នាំនៅពេលដែលគាត់មកបរិយាពួកខ្ញុំអញ្ចឹងគាត់បន្ទាប់ពីគាត់ធ្វើសំណួរឲ្យពួកខ្ញុំឆ្លើយអាចទៅទៅសំណួរប្រឡងបើសិនណាប្រឡងនៅក្នុងបន្ទុកខ្ញុំបន្ទុកយ៉ាងច្រើនផុតហើយ8កន្លះខ្ពស់ផុតហើយនៅមហាវិទ្យាល័យតែបើសិនជាឲ្យធ្វើ research បាទសរសេរពីគំនិតសរសេរពីការសម័យសម័យបាទជាសេពីការគិតសេពីការ research សេពីការស្រាវជ្រាវអីចឹងទៅបន្ទុកខ្ញុំបានដល់10អញ្ចឹងឯងកាលហ្នឹងមានសាស្ត្រាចារ្យហ្នឹងគាត់អាននៅកិច្ចការដែលខ្ញុំសរសេរហើយជាភាសាអង់គ្លេសគាត់អានអញ្ចឹងហើយគាត់មករកឈ្មោះខ្ញុំដើរក្នុងបន្ទុកហើយដោយសារខ្មែរយើងមិនដាក់ឈ្មោះដូចខ្ញុំអញ្ចឹងដាក់ខំពិសិដ្ឋហើយគាត់មករកឈ្មោះ Mr. Kham អញ្ចឹងអត់មានពីណាស្គាល់ទេគេស្គាល់ខ្ញុំថាពិសិដ្ឋក្នុងបន្ទប់រៀនរបស់ខ្ញុំគាត់គាត់ថា Face Mr. Kham Face Mr. Kham ហើយគាត់ដាក់អួតប្រាប់គ្រូផ្សេងទៀតនៅអ្វីដែលខ្ញុំបានធ្វើសរសេរហ្នឹងគាត់ថា the prize test assignment answer ហ្នឹងទៅអញ្ចឹងនៅពេលដែលគាត់ជួបខ្ញុំគាត់ចង់រាប់អានខ្ញុំធ្វើជាក្មួយហើយគាត់កាលហ្នឹងគាត់ថាអូខេគាត់ឲ្យលុយ300ដុល្លារឲ្យខ្ញុំទៅលេងនៅវៀតណាមតែចាប់ដើមពីប្រទេសនៅជិតនឹងនៅពេលដែលទៅអាសាញ់មិនរបស់គាត់គឺនៅពេលដែលទៅដល់ស្រុកគេសួរខ្លួនឯងបាទស្រុកគេនិងស្រុកយើងគឺស្ថិតនៅក្រោមអាណានិគមបារាំងដូចគ្នាហេតុអីបានស្រុកគេរីចំណានជាងយើងរួចតាមដានមើលរបៀបកន្លែងគេលក់ដូរកាយឡាយក្រុមហ៊ុនបាទទៅតាមដងផ្លូវរបៀបរបបមនុស្សធ្វើការរបៀបរបបមនុស្សរស់ស៊ីរបៀបរបបមនុស្សដើរហើរមហោបឯឲ្យយើងថតឲ្យយើងសរសេរជារបាយការណ៍ព្រោះនៅពេលដែលខ្ញុំសិក្សាពីបុគ្គលម្នាក់បាទវ៉ារិនប៊ុននេះគាត់ជាទីប្រឹក្សាឲ្យប្រធានាធិបតីរបស់សហរដ្ឋអាមេរិក4ចំនួនមិនមែន4អាណត្តិទេគឺ4ចំនួនមានថា4អ្នកអញ្ចឹងគាត់និយាយថាដើម្បីយើងអភិវឌ្ឍសមត្ថភាពចំណេះដឹងការដើរលេងគឺជាវិធីសាស្ត្រមួយដែលយើងអភិវឌ្ឍចំណេះដឹងតែបើសិនជាយើងអត់ចេះអភិវឌ្ឍទេអត់ចេះរៀនទេយើងដើរលេងបាទអត់ត្រឹមដើរលេងទេយើងត្រូវគឺយើងត្រូវអង្កេតសង្កេតវិភាគកត់ត្រាទុកតើយើងបានអីខ្លះហើយសម័យឥឡូវស្រួលថតរូបបាទថតដើម្បីយកមកទុកជាឯកសារបាទអញ្ចឹងបងប្អូននៅស្រុកក្រៅនៅពេលដែលយើងរស់នៅទីនោះយើងដើរមើលបាទតើកន្លែងនេះគេរស់ស៊ីបែបម៉េចដូចមានបងមួយនៅពេលដែលខ្ញុំធ្វើការបង្ហាត់បង្ហាញគាត់
ខ្ញុំជឿថាគាត់ប្រហែលជាយកមកហើយគាត់ចង់យកកូន franchise មួយតូចពីកូរ៉េខាងត្បូងទៅបណ្ដាស្រុកខ្មែររបស់យើងគាត់បាយគំនិតដើម្បីធ្វើចឹងហើយមានប្អូនមួយទៀតគាត់ឆ្លាតនៅពេលដែលគាត់រៀនចឹងទៅដោយសារគាត់ធ្វើការតាក់ទងជាមួយនឹង mechanic តាក់ទងជាមួយនឹងគ្រឿងដៃបាទហើយគាត់ជួននៅស្រុកខ្មែរគាត់ធ្វើរឿងនឹងទៅដល់មកគាត់ធ្វើរឿងនឹងដោយសារគាត់រៀនបច្ចេកទេសផ្នែកគ្រឿងយន្តគ្រឿងដៃបាទគ្រឿងឡានចឹងនៅពេលដែលខ្ញុំធ្វើការបង្ហាត់បង្ហាញគាត់ជួនដីនៅតំបន់គាត់នោះមានកន្លែងផ្លូវកាយល្អហើយភរិយារបស់គាត់ប្រាប់ថាមានគេលក់ដីហើយទៅពេលដែលខ្ញុំធ្វើការបង្ហាត់បង្ហាញខ្ញុំសួរគាត់ខ្ញុំដាក់ assignment របស់ឲ្យគាត់ធ្វើដើម្បីស្វែងរកភាពខ្លាំងរបស់គាត់អ្វីដែលគាត់ចង់ធ្វើនៅក្នុងជីវិតរបស់គាត់អញ្ចឹងគាត់មើលឃើញថាគាត់ចង់បានកន្លះឡានអញ្ចឹងនៅពេលដែលខ្ញុំធ្វើការបង្ហាត់បង្ហាញអញ្ចឹងទៅគាត់ក៏ចាប់ផ្ដើមមើលឃើញថាគាត់ត្រូវត្រឡប់មកវិញនៅពេលដែលគាត់ដាច់អំណាចរួចហើយគាត់ចាប់ផ្ដើមធ្វើកន្លះឡានបាទអញ្ចឹងគាត់ទិញដីនឹងបានមុនពេលទិញបានអាធំមួយហ្នឹងកន្លែងផ្លូវកាយកន្លែងទីតាំងល្អគាត់ទិញមកកន្លែងដែលកាលហ្នឹងគាត់ទិញតម្លៃប្រហែលជា10,000ជាងហើយដល់ពេលរយៈពេលក្រោយមកមិនយូរប្រហែលប្រហែលជាម្ដង2ខែផងគាត់ពួតប្រាប់ខ្ញុំថាអូលោកគ្រូដីខ្ញុំទិញថ្ងៃមុនជា10,000ដល់ឥឡូវពួតបានគុណ7ហើយប្រហែលចង់30,000ជាងហើយបាទអញ្ចឹងថាអបអរសាទរដោយសារមុនពេលគាត់ទិញក៏គាត់ទៅគ្រូជាមួយខ្ញុំដែរអញ្ចឹងវិភាគមើលអញ្ចឹងខ្ញុំនិយាយថាវិនិយោគបានដោយសារតែគាត់មានចំណេះដឹងគាត់បន្តសិក្សារៀនសូត្រហើយវិធីសាស្ត្រសិក្សារៀនសូត្រដូចខ្ញុំនិយាយចឹងរៀនពីកន្លែងយើងធ្វើការរៀនពីមនុស្សនៅជុំវិញខ្លួនយើងរៀនពីតកែក្រុមហ៊ុនរបស់យើងរៀនពីប្រព័ន្ធគ្រប់គ្រងក្រុមហ៊ុនរបស់យើងហើយយើងដើរទៅមើលទីផ្សារផ្សារធំផ្សារតូចពិសេសលក្ខណៈគ្រួសារបើសិនជាមានលក្ខណៈគ្រួសារសិក្សាតើគេចាប់ផ្ដើមអាជីពរបស់គេយ៉ាងម៉េចខ្ញុំខ្លាចនិយាយទេខ្ញុំតែនិយាយប្រាប់បងប្អូនយើងនៅភ្នំពេញថាចេះបងប្អូនយើងទៅធ្វើការនៅស្រុកក្រៅទៅជួយមកទៅជួយផលិតទឹកអីគេទឹកប្រទេសកទុយកំពើនៅប្រទេសកូរ៉េខាងត្បូងព្រោះហើយគេយកអាប្រទេសកទុយកំពើមកលក់ឲ្យស្រុកខ្មែររបស់យើងព្រោះហើយគេយកអាលុយដែលគេលក់បានពីស្រុកខ្មែររបស់យើងទៅបើកប្រាក់ខែឲ្យបងប្អូនយើងនៅកូរ៉េខាងត្បូងចាំបងប្អូនជួយគិតមើលកន្លែងហ្នឹងឯងតើហេតុអីបានជាអាចមានរឿងនឹងកើតឡើងព្រោះអ្វីដែលខ្ញុំគិតហ្នឹងវាអាចត្រូវដែរបាទយើងទៅយើងធ្វើកិច្ចការមួយចំនួនដែលកិច្ចការនោះផលិតបានជាផលិតផលមកផលិតផលឯខ្លះដែលនាំចេញមកពីកូរ៉េខាងត្បូងចាំផលិតផលហ្នឹងគេយកមកលក់នៅស្រុកខ្មែររបស់យើងព្រោះគេបានលុយគេឲ្យជាប្រាក់បៀវតទៅឲ្យបងប្អូនខ្មែរយើងនៅខាងនោះចឹងកន្លែងហ្នឹងខ្ញុំចង់លើកចិត្តអំពីពាក្យថាកំណត់ឆ្នៃប្រដិតចឹងនៅខណៈដែលបងប្អូននៅទីនោះសិក្សាស្វែងយល់អំពីរបៀបរបបដែលគេគ្រប់គ្រងក្រុមហ៊ុនអំពីរបបគេរលុយបាទរបៀបរបបគេរលស៊ីហើយគាត់ត្រាទុកហើយយកមកបាទយកមកត្រឡប់មកវិញកុំមកតែខ្លួនមកជាមួយនឹងគំនិតបាទនៅខណៈដែលរដ្ឋគាត់មានវិធីសាស្ត្រក្នុងការចុះអនុសរណៈឬការយោគយល់ជាមួយប្រទេសមួយចំនួនដែលកម្រមានពីមុនមកដែលមានអត់បាទទោះបីយើងទៅសហរដ្ឋអាមេរិកទៅសហគមន៍អឺរ៉ុបអូស្ត្រាលីទៅថៃទៅកូរ៉េដបូទៅជប៉ុនទៅខាងសហគមន៍អារ៉ាប់ចឹងនៅពេលដែលយើងទៅយើងត្រូវសិក្សាពីគេចំណុចមួយដែលខ្ញុំរៀនបានពីប្រទេសជប៉ុនគឺបន្ទាប់ពីគាត់មើលឃើញថាពួកប្រចាំប្រទេសមានការឆ្លាតវៃចឹងគាត់បញ្ជូនប្រជាពលរដ្ឋគាត់ទៅប្រចាំប្រទេសទៅសហគមន៍អឺរ៉ុបទៅសហរដ្ឋអាមេរិកហើយរៀនពីខាងនោះរួចហើយយកមកអភិវឌ្ឍនៅប្រទេសគាត់អញ្ចឹងបានគេនិយាយថាប្រទេសនៅអាស៊ីយើងដែលមានអកប្បកិរិយាតចរិតលក្ខណៈជា western គឺមានន័យថា technology បាទសូមជាស្ថាប័ន technology តទៅបច្ចេកវិទ្យាបាទដែលមានលក្ខណៈប្រចាំប្រទេសខ្លាំងជាងគេហើយមុនគេគឺមានតែប្រទេសជប៉ុនទេដោយសារតែគាត់ទៅរួចហើយគាត់ត្រឡប់មកវិញគាត់នាំចំណេះដឹងមកនាំបទពិសោធន៍មកអញ្ចឹងបងប្អូនទៅដែរនៅទីនោះមានឱកាសច្រើនណាស់បាទរៀនសិក្សាស្វែងយល់ហើយគាត់ត្រាទុកហើយយកត្រឡប់មកវិញចំណុចបន្ទាប់ដែលយើងអាចធ្វើបានគឺយើងត្រូវយល់អំពីការធ្វើវិនិយោគរៀនពីការធ្វើវិនិយោគបាទតាមរយៈការអានឧទាហរណ៍ដូចជាសម្រាប់អ្នកដែលគាត់ចេះអង់គ្លេសគាត់អាចអានសៀវភៅមកដូចសៀវភៅនេះគេនិយាយអំពីការសន្សំចំណាយបាទសៀវភៅនេះ
គាត់និយាយអំពីការធ្វើវិនិយោគអញ្ចឹងយើងរៀនដើម្បីដឹងពីរបៀបរបបក្នុងការធ្វើវិនិយោគអាចទទួលបានការបង្ហាត់បង្ហាញអាចចូលកម្មវិធីបណ្ដុះបណ្ដាលឬក៏សិក្ខាសាលាតែកន្លែងនេះក៏ខ្ញុំបំរាមដែរដោយសារតែការរៀបចំកម្មវិធីបណ្ដុះបណ្ដាលឬក៏កម្មវិធីសិក្ខាសាលាជាការពិតបុគ្គលម្នាក់ម្នាក់មានបំណងល្អក្នុងការជួយមនុស្សដោយឡែកពេលខ្លះដោយសារតែកម្រិតពួកគាត់បើមានកម្រិតណាមួយនោះក៏ជាការដាក់ទណ្ឌកម្មឲ្យអ្នកចូលរួមដែរដោយសារតែគាត់ខ្លួនឯងអត់ទាន់ធ្វើបានរួចហើយទៅប្រាប់គេបាទទៅលក់ក្តីសបិនលក់អនាគតនិយាយពីរឿងអនាគតច្រើនពេកតែនៅពេលបច្ចុប្បន្នធ្វើអត់ទាន់កើតបាទតាំងពីអូតាំងពីគម្រោងផ្ទះល្វែងវិឡាធំធំបាទគម្រោងនេះគម្រោងនោះសន្តាគារ20 30កន្លែងអីគ្រប់សពបែបយ៉ាងតែរឿងទាំងអស់នោះវាជារឿងអនាគតបាទជាការពិតយើងចេះនិយាយពីអនាគតល្អទេតែគាត់ថាពេលខ្លះវាច្រើនដងពេកបាទនិយាយពីកន្លែងនេះពីអនាគតឲ្យធ្វើអត់កើតទៅកន្លែងមួយទៀតនិយាយពីអនាគតទៀតឲ្យធ្វើអត់កើតដូរទៅកន្លែងមួយទៀតឲ្យដូររហូតដល់ពេលអញ្ចឹងបងប្អូនត្រូវប្រយ័ត្នជ្រើសរើសគ្រូឲ្យច្បាស់លាស់កុំចេះតែជ្រើសរើសបាទហើយខ្ញុំអត់ទៅទេនៅពេលបច្ចុប្បន្នខ្ញុំអត់ទៅប្រហាត់រៀនអីនៅរឿងត្បូងខ្ញុំអត់ទៅទេបាទបងប្អូនចង់ទទួលបានការបង្ហាត់បង្ហាញអីអាចតាក់ទងមកក្រុមការងារខ្ញុំមកវីឡូយើងរៀបចំជាអនឡាញអីបន្តទៀតខ្ញុំមកខ្ញុំធ្វើមកប្រើហើយបន្តមកទៀតដោយសារតែបងប្អូនយើងនៅក្នុងនេះ Master 2.0 ពួកគាត់តម្រូវឲ្យខ្ញុំផ្ដល់នៅការបង្ហាត់បង្ហាញនៅក្នុងកម្រិតមួយដែលខ្ញុំបង្កើតកម្មវិធីបន្ថែមបន្តខ្ញុំត្រូវផ្ដោតលើការវិនិយោគរបស់ខ្លួនឯងផ្ទាល់ហើយអញ្ចឹងក៏ខ្ញុំផ្អាកមករយៈពេលអញ្ចឹងបើសិនជាបងប្អូនយើងត្រូវការឲ្យពួកខ្ញុំធ្វើលក្ខណៈ online coaching ពីស្រុកខ្មែរទៅតាមរយៈ Zoom តាមរយៈអីលោកថាតើមានការស្នើសុំបាទមានគ្នា4 10នាក់ឬក៏20នាក់ខ្ញុំអាចរៀបចំ coach ឲ្យជួយបង្ហាត់បង្ហាញហើយខ្ញុំជួយបង្ហាត់បង្ហាញខ្លះខ្លះបាទខ្ញុំអត់អាចទៅគ្រប់ពេលបានទេខ្ញុំមានការផ្ដោតសំខាន់បំផុតជាមួយនឹង Mastery 2.0 តែខ្ញុំសន្យាថាខ្ញុំអាចជួយបានខ្លះខ្លះឧទាហរណ៍ដូចជាប្រសិនមកមួយខែ4ដងបង្ហាត់បង្ហាញ4ដងខ្ញុំអាចចូលម្ដងឬក៏2ដងបាទហើយខ្ញុំអាចចូល group មក group close group ឬក៏ secret group របស់យើងនៅក្នុង Facebook ខ្ញុំអាចឡើងទៅចូលធ្វើវីដេអូ live ឆ្លើយសំណួរដែលសំណួរហ្នឹងនៅទីនេះខ្ញុំមិនអាចឆ្លើយបានទេដោយសារសំណួរខ្លះគឺលក្ខណៈ personal លក្ខណៈបុគ្គលឯកជនលក្ខណៈសម្រាប់ពួកគាត់ឬមួយចំនួនដែលយើងមិនអាចនិយាយទៅខាងក្រៅបានតែសូម្បីខ្ញុំធ្វើការឆ្លើយនៅទីនេះក៏ខ្ញុំអត់ប្រកាសឈ្មោះថាគាត់ឈ្មោះអីដែរតែគាត់សួរនៅលើYouTube របស់ខ្ញុំអញ្ចឹងយើងត្រូវរៀនពីដាក់ក្នុងមួយការធ្វើវីដេអូតិចហើយកុំលាលហួននៅក្នុងការធ្វើសកម្មភាពលឿនពេកដាក់ទៅជាមួយនឹងលុយព្រោះនៅពេលដែលយើងខាតលុយមែនទែនបើកុំតន់អាលហាលហួនអីកុំតន់អាបញ្ញាបញ្ញាអីពេកអញ្ចឹងយើងត្រូវសឹមចាំយើងមានបទពិសោធន៍ចំណេះដឹងសំលមោដូចបងប្អូនតែគាត់ធ្វើអញ្ចឹងតែឥឡូវគាត់ធ្វើផ្ទះល្វែងអស់គាត់ធ្វើបន្ទប់ជួលគាត់ចាប់ដើមទិញដីហើយនៅពេលដែលគាត់មកបាទគាត់អាចធ្វើជាការ៉ាសដើម្បីជួសជុលឡានដើម្បីលាងឡានព្រោះអីគាត់មើលឃើញពីគាត់ថាជាបទពិសោធន៍របស់គាត់លាងឡានលាងទៅគឺភាគច្រើនគឺបានលុយបាទលាងទៅបានលុយជួសជុលវាគាត់តាមបទពិសោធន៍ដែលគាត់ធ្លាប់ធ្វើគាត់និយាយថានៅពេលដែលចាប់ដានដំបូងអ្នកចាប់ដានដំបូងសម្រាប់អ្នកដំបូងសម្រាប់គាត់គឺលាងបានលុយតិចបដោះតាមរយៈពេលក្រោយមកនៅពេលដែលគាត់ជួសជុលដាច់ចឹងទៅអាចជួសជុលបានលុយដែរអញ្ចឹងគាត់ទៅបានតែពីរតែដំបូងមកគាត់ផ្ដោតលើលាងខ្លះខ្លះចឹងទៅនៅពេលអនាគតទៅគាត់ផ្ដោតលើការជួសជុលឬអីផ្សេងៗទៀតអញ្ចឹងតើយើងសិក្សាពីខ្លួនឯងថាយើងប្រកែកអីគេយើងខ្លាំងអីគេហើយយើងសិក្សាពីគោលគំនិតមួយចំនួនតទៅជាមួយនឹងវិទ្យុតទៅជាមួយនឹងការធ្វើជីវកម្មហើយកុំចេះតែតាមគេអីពេលមនុស្សម្នាក់គេឃើញថាបងប្អូនយើងនៅទីនោះរកលុយស្រួលមួយខែ2000 3000 4000ដោយបងប្រុសខ្លះរកបានដល់10000អញ្ចឹងទៅគាត់ឆ្លាតគាត់ធ្វើលក្ខណៈសັບខំប្រាក់អញ្ចឹងគេចាត់ទុកថាបងប្អូនគឺជាកន្លែងមួយដែលគេកំពុងតែសម្បើថាទៅរកលុយពីកន្លែងនោះអស់នោះហើយអញ្ចឹងយើងក៏មានការប្រុងប្រយ័ត្នដែរកុំឲ្យគេចាត់ទុកយើងជាអីគេ
bà bà bốn vậy thăm anh các bạn nó bạn hiện vậy chẳng là như công công chơi chơi thật phơi đấy rồi hay bờ sân này dương trang viên dục là không bị sai em mùi mà đã tâm mùi riêng sử dụng rất sắp xài cho bác lọ và trời miên nè đại dương school chất sân rộp an thế quạt đơn ở bí sản phiệp tìm xa công chơi tới viên dục cho mùi nâng nè mà dân ôn đã quạt phơi nằm bây ban tại cầm rai chương xa và có commission sấy cả lo sấy cả lo à pre lực tắc cả lo tập hai như rút sát đất đai liền villa thông thông sát đất apartment thông thông sát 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 tầm nơ à sát tầm thang kia làm đập cài buôn cài pram thì đập hình chân vì bọn sao tục nơ rư mà chỉ nôn đại chỉ pành hà với những ban tự khơi những ban tự khơi những cái lái mà chỉ nôn những trang đăng mơ thật ta ghi thuở ý kết tập vào cả và hay là tục chào tục chào rồi sao tại cuộc gọi miền tây hà được không cái cả là gọi thôi được bên trong vị trí tây hà đã thẹn từ đó bom ôn dương để lo máu có thọ xuống như vậy còn miền tây hà chỗ phòng chơi chỗ lùi chơi chỗ lùi chơi và cho cái máu miền tây hà cứ dương tây sắc xa vì bục cô là dương thừa ấy mùi hay bị sách nhưng lực tục chất ơi chắc đang một cô xa bao dương được ôn phổ cái quạt tôi tu ban cả bằng hạt hành nhóc con chắp đai mà chim tôi tàu lụ đô và lụ chắp hôi thôi tục chua tình đây là không đầm bàn sọc phun bà con là không khai bà con đại quạt đâm cho bạn bà con ở tới cái tên nhà lại cái phục vụ chúng ta ví dụ về chúng ta lại cái tên mà cái đấy đọc lại cái vai sắt mà cái đấy mà rồi là nó kiểu ban tôi cái tình cô tầm tầm mùi mà ba nó hơi cái cạp lụ tôi những cái từ nhà mặt đông mặt đông chân cái lại nên nhung dây chân bà hai chụp bạc bỏ bóng ôn mà chúng tôi đã cùng một tổ sơn nam đài bóng ôn thôi cái ca nằm tại sau một chia sẻ nhung dây này cứ nằm bởi cà phê pop giao bóng ôn như nằm off nè hay là về để có sự đáp tới có thuốc cao bị phiền mà có dù chân ca video đã lo một phút cứ video cho môn khuôn này riêng sắc xa xoay nhu hay ai xua non trong cơ sở bao nhiêu tất cả đều trong đồng bằng dân cái vùng mặt trời cả ấy hay dân trời sập sa bia vậy thì thường là tin được hay dân vô với các ai ăn vọt bàn sọc mai bao nhiêu và công công chuyện với cái là nhưng khi ông xong với cả bỏ sai phần lắm tập bật về đường cha đại nhóm ai chạy về ba để xa về đi hay là muối ngày nay từ tại ngày muốn sờ bài chất chim một tàu à về tới sờ bài chất mới up liền là về từ làm mà vinh à làm tích tích cứ thao việc ấy hay up về ai up liền là về mà dùng mánh bàn chập ra mẹ làm tha à tâm bất sờ bài và chim một tàu mà đâu lôi lấy lôi mẹ tâm lấy nam hỏi thưa mày bạn sợ co tích tích hay bà sai bà bố hại cứ dùng lên nhau lên cứ bao lâu mau nhưng nhung sông mà chưa bao ra sông thôi cả bỏ sai còn nắng chắc là nhóm ai sắp hai vì vậy để nhóm ban dây kháng đàng chấm lại để nhóm ai trả lời top tất cả bóng ôn dương nhận lấy ta dương thôi cả nó sọc sọc ra dương ai bị dục ban sọc mai ba họ ba chấm lại bằng nhóm cứ ban ban hay cứ nghĩa là tập hợp pi cả là tập hợp pi mỗi cứ dương ai khả và là tập hợp pi ai chấm nền và đam bây giờ nó nhân thua đương hàng cao tí mùi là cứ nó về để nó khả năng để nhân thua ca nó tí nút và được phổ pro mà nét mình khơi khẩm mắt đã tha thua ca nơi tây chụp con bà ok phổ pro siêu sụp khá hello from Japan teacher thank for your sharing và phổ pro sụp khá còn nơi tây chụp con nhìn ok chắc là chúng lái xe thả bán hay đặc biệt là dùng phương bán thì được pi cả làm khác hơn chừng này. Và to mà tiếp, bọn ông tra cực pi cả bằng cả prạ chủng nâu nơi không cả lại thưa ca đại bọn ông có một phương hay prạ thai máu rưu có bonus rưu có nó về điện thưa ca ngay lõ kia lực dương ở lại bằng máy thống và đôi bọn ông khắc gọt phương dương tất gọi ai cực cực đồ đó cực cực chuyện xa lập tây nơi không cực môn bọc gọt tiền nơi có thể bông tổ bị gọt thủ bán ca bằng hạt bằng hàng chấm quạt bàn ca ca lan đập lại trong đầu bà con rồi thấy đập về là quạt phơi là tin núc quạt sò về sò lấy quạt ai đập lại trong đầu bà thay bán tam địa ca lụ là tập hợp lụ xe và cam ấy mỗi quạt ai thở bà
ឥឡូវនេះមានបងប្អូនមួយចំនួនដែលខ្ញុំធ្វើការបង្ហាត់បង្ហាញមករយៈពេលក្រោយមកបាទមករយៈពេលយូរគួរសមគាត់ធ្វើការបង្ហាត់បង្ហាញតនៅប្រទេសកូរ៉េខាងត្បូងចាំគាត់រកបានចំណូលមួយចំនួនខ្ញុំសួរទៅគេផេលុយមួយចំនួនដែរអញ្ចឹងគាត់រកបានក្រៅមកយើងអាចលក់ផលិតផលយើងអាចលក់សេវាកម្មអីមួយអញ្ចឹងនៅពេលដែលយើងរកបានហើយតើយើងធ្វើម៉េចទៀតគឺយើងសំចៃមិនសំមិនសំមិនសំបាទមិនសំដោយសារយើងត្រូវមានអាកប្បកិរិយាអតចរិតយើងមានទម្លាប់ល្អនៅក្នុងការឲ្យតម្លៃលុយនៅក្នុងការឲ្យតម្លៃខ្លួនឯងហើយកុំចេះតែផ្ញើមកអ្នកផ្ទះព្រៃប្រដាត្រូវសិក្សាពីគាត់ផងកុំឲ្យតែគាត់យកមកអានតែយើងនៅនោះអត់ដឹងថាយើងពិបាកប៉ុណ្ណាហើយចាយវាទៅប្រទេសតរាយហ្នឹងទៅយើងត្រឡប់មកវិញការងារនៅនោះអាណត្តិនៅនោះក៏ដាច់ហើយមកដល់ស្រុកខ្មែរលុយនេះដែលផ្ញើមកក៏អត់សល់បើឲ្យពេលខ្លះអាផ្ទះដែលសាងសង់ខ្ចីធនាគារបង់រំលោះខ្ចីមីក្រូហ្វាយណានបង់រំលោះក៏សល់អត់ទាន់រួចអញ្ចឹងវាអាចមានបញ្ហាបន្តមកទៀតយើងត្រូវសិក្សារៀនសូត្រសិក្សារៀនសូត្រពីក្រុមហ៊ុនរបស់យើងពីក្រុមការងាររបស់យើងពីតកែក្រុមហ៊ុនពីប្រព័ន្ធនៅក្នុងក្រុមហ៊ុនហើយដើរផ្សារដើរមើលស្រុកទេសគេហើយសិក្សាពីគេសិក្សាពីសហគ្រាសសិក្សាពីរបៀបរបបគេរោស៊ីហើយបន្តមកទៀតបងប្អូនអាចបន្តនៅក្នុងការសិក្សារៀនសូត្រតាមរយៈអានសៀវភៅអានសៀវភៅចូលរួមកម្មវិធីបណ្ដុះបណ្ដាលខាងសាលាហើយចូលរួមត្រូវជ្រើសរើសគ្រូពិតប្រាកដកុំចេះតែរៀនប្រេះប្រាស់បាទហើយការបង្ហាត់បង្ហាញខ្ញុំមើលឃើញថាវាជួយបានច្រើនជាពិសេសតាមរយៈដែលខ្ញុំបានធ្វើការបង្ហាត់បង្ហាញកន្លងមកជាមួយនឹងបងប្អូនយើងមកក្រុមដល់ខ្ញុំបានបង្ហាត់បង្ហាញជាមួយឆ្នាំបាទយូរដែរជាមួយឆ្នាំអញ្ចឹងបងប្អូនខ្លះនៅពេលដែលគាត់ចូលតាំងពីដើមរហូតដល់ចប់មួយឆ្នាំជាងនោះគាត់អាចបង្ហាត់បង្ហាញអ្នកដទៃបាទនៅរឿងដំបូងហើយយើងត្រូវសិក្សាពីក្រុមគ្រួសារឬក៏មិត្តភ័ក្ដិនៅស្រុកខ្មែរដែលជិតស្និទ្ធកុំធ្វើការជាមួយមនុស្សច្រើនម្នាក់ពីរនាក់អញ្ចឹងទៅសិក្សាថាតើស្រុកខ្មែររបស់យើងនៅតំបន់ដែលគាត់រស់នៅនោះតើមានឱកាសអីខ្លះដែលគាត់អាចសហការជាមួយយើងធ្វើនេះធ្វើនោះអញ្ចឹងទៅដូចកណនីបងប្អូនដែលខ្ញុំធ្វើការបង្ហាត់បង្ហាញគាត់ត្រៀមបើកក្រឡានអ្នកខ្លះគាត់បានធ្វើរួចហើយបើកគាត់សាងសង់បន្ទប់ជួលអញ្ចឹងគាត់បាន4 5បន្ទប់10បន្ទប់អញ្ចឹងទៅគាត់បានប្រាក់ចំណូលដោយសារបន្ទប់ជួលគាត់ធ្វើទៅអត់សូវអស់ច្រើនមកដោយសារគាត់មានដីស្រាប់អញ្ចឹងគាត់មានចំណូលក្រៅមកបងប្អូនខ្លះគាត់មកអញ្ចឹងទៅគាត់ធ្វើនេះធ្វើនោះដោយសារខ្ញុំ challenge គាត់បាទអ្នកខ្លះបើកនេះបើកនោះតិចតួជាមួយក្រុមគ្រួសារហើយគាត់ផ្ញើមកឲ្យធ្វើអញ្ចឹងទៅតិចណោះតិចណោះបង្កើតប្រាក់ចំណូលនៅពេលដែលគាត់ដាច់អាណត្តិត្រឡប់មកស្រុកខ្មែររបស់យើងបាទក្រុមគ្រួសារនេះរកបានការគួរសមអញ្ចឹងគាត់មកគាត់ប្រើចំណេះដឹងដែលគាត់រៀនបានមកពីនោះជួយក្រុមគ្រួសាររបស់គាត់អញ្ចឹងខ្ញុំផ្ដល់បានប៉ុណ្ណឹងទេដោយសារខ្ញុំអត់ហ៊ាននិយាយហោដាច់ខាតត្រូវតែវិនិយោគជាមួយនឹងអចលនៈទ្រព្យទិញផ្ទះទិញដីបាទអ្នកជំនាញខ្លះគេនិយាយអញ្ចឹងដោយសារនៅពេលដែលបងប្អូនទិញផ្ទះទិញដីតាមរយៈគេគេបាន commission អញ្ចឹងខ្ញុំអត់ហ៊ាននិយាយអញ្ចឹងទេដោយសារកាលណាខ្ញុំនិយាយអញ្ចឹងតែខ្ញុំមានភាពលំអៀងហើយខ្ញុំអាចនិយាយថាអូទិញ insurance អូចូលធ្វើនេះធ្វើនោះអត់ទេបាទអញ្ចឹងអ្នកជំនាញគេនិយាយអូបងប្អូនបងធ្វើការប្រាក់ខែបាន500ឡើងទិញបងរំលោះទិញដីបាទបងប្អូនខ្លះមកជួបខ្ញុំអូលោកគ្រូជួយខ្ញុំផងខ្ញុំកំពុងជួបបញ្ហាជាប់កាំងជាមួយនឹងទិញដីបងរំលោះបាទព្រោះស្ដាប់អ្នកជំនាញអ្នកជំនាញគាត់មានអីអ្នកជំនាញបានលុយនៅពេលបងប្អូនទិញបាន commission បាទទិញបងប្អូនលក់ក៏គាត់បាន commission បងប្អូនទិញក៏គាត់បាន commission អញ្ចឹងគាត់និយាយគាត់មានខាតហើយតែសម្រាប់ខ្ញុំនៅពេលដែលខ្ញុំនិយាយគឺខ្ញុំមានការប្រុងប្រយ័ត្នដោយសារបាទនៅពេលដែលបងប្អូនជួបបញ្ហាខ្ញុំមានអារម្មណ៍ថាឈឺចាប់ខ្ញុំមានអារម្មណ៍ថាសោកស្ដាយដោយសារខ្ញុំជួបបងប្អូនជាច្រើនដែលគាត់មកជួបខ្ញុំគាត់មានបញ្ហាច្រើនមានលុយរកមានលុយខ្ទង់ពាន់បាទអ្នកខ្លះខ្ទង់ពាន់ច្រើនសម្រាប់គាត់មានលុយខ្ទង់ម៉ឺនអ្នកខ្លះខ្ទង់ម៉ឺនច្រើនសម្រាប់គាត់ហើយមានបងប្អូនយើងដល់20 20ម៉ឺន30ម៉ឺនច្រើនសម្រាប់គាត់បាទហើយអាចច្រើនមានអ្នកខ្លះច្រើនយើងនឹងទៀតអញ្ចឹងដោយសារតែពេលខ្លះពេលយើងកុំតាមអ្នកជំនាញខ្លាំងពេកខ្ញុំកាគាត់ជំនាញដោយសារតែគាត់បានកម្រៃជើងសារទិញបានលក់បានបើអីគាត់និយាយរឿងលក់រឿងទិញបាទបងប្អូនទិញគាត់បានកម្រៃជើងសារបងប្អូនលក់គាត់បានកម្រៃជើងសារអញ្ចឹងជម្រើសដ៏ល្អដែលគាត់អាចនិយាយបានគឺនិយាយដើម្បីផលប្រយោជន៍ពួកគាត់បាទបើមិនតែមានលុយមានប្រាក់ខែប៉ុណ្ណេះបងរំលោះយកផ្ទះចេះបងរំលោះយកដីចេះព្រោះឲ្យស្រាប់តែមានបញ្ហាកើតឡើង
โอเคอบคุณจันยังจุกเนี่ยในเปกร้อยอบคุณจันสำหรับการตามดานตัวสนาไฮพิเศษอบคุณดอกมาจ่าสมนุนให้ประชาชนจีนการเลือกลูกเปลี่ยนสมัยในกลายน้ำมุ้ยส่งเชียร์สไลด์ไปซาเปกร้อยยังเชื่อถ้าบอลโอนได้ยุลอันปีเปลี่ยนถ้า compassion จนก้าวในเปกร้อยขยมยัย out of compassion ขยมในยัยได้ชโลมันจังปีจัดการนาบอกขยมจุกก้าวลำใบกาเปียพอประโยชน์មនុស្សច្រើនពេលខ្លះខ្ញុំនិយាយទៅអាចប៉ះពាល់ផលយើងម្នាក់ពីរនាក់ឬក៏មកក្រុមពីរក្រុមអញ្ចឹងដោយសារតែ I speak out of compassion នៅពេលខ្ញុំ speak out of compassion represent people's benefit អញ្ចឹងអាច affect អាចប៉ះពាល់មនុស្សម្នាក់ពីរនាក់បីនាក់ឬក៏មកក្រុមណាមួយហើយខ្ញុំសូមអធិស្ឋានខ្ញុំសូមអភ័យទោសទៅកាន់អ្នកណាម្នាក់ឬក៏ក្រុមណាមួយដែលខ្ញុំនិយាយទៅប៉ះពាល់ដោយសារខ្ញុំមើលឃើញអំពីអ្វីមួយដែលជាអត្ថប្រយោជន៍រួមរបស់មនុស្សធម្មជាធម្មយកប្រគល់ម្នាក់ពីរនាក់បាទអញ្ចឹងអរគុណច្រើនយើងជួបគ្នានៅពេលក្រោយជូនពរដល់បងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនហើយសូមជួយ click share ខ្សែវីដេអូនេះផងបើសិនជាអត់ទាន់ like page របស់ខ្ញុំខំពិសិដ្ឋអាច like page ហ្នឹងដើម្បីទទួលបាននៅព័ត៌មានបន្ថែមតទៅជាមួយនឹងការធ្វើ live ថ្ងៃក្រោយទៀតទៅពេលហើយបើសិនជាបងប្អូនទស្សនាខ្សែវីដេអូនេះនៅលើ YouTube បាទសូមជួយ subscribe បាទហើយសិនបើសិនជានៅលើ Instagram Instagram របស់ខ្ញុំគឺខំពិសិដ្ឋដែរបាទបងប្អូនអាច follow នៅលើ Instagram connect ជាមួយខ្ញុំនៅលើ Instagram Twitter ក៏ដូចគ្នាដែរ Twitter ក៏ឈ្មោះខ្ញុំដែរបាទព្រោះខ្ញុំអត់ចូលឈ្មោះណាត់តែមកប្រើតែចឹងបងប្អូនអាច like page បាទ subscribe ចូល YouTube ហើយ follow នៅលើ Instagram Twitter បាទ LinkedIn បាទអូខេអរគុណច្រើនយើងជួបគ្នានៅពេលក្រោយជួបបងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនហើយពិសេសការឡើងប្រាក់ចំណូលអរគុណច្រើនជម្រាបលា